សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតជាមួយនឹង union គឺជាការ combine ឬក៏ការដាក់បញ្ចូលគ្នា object ច្រើនឲ្យទៅជា object តែមួយឥឡូវខ្ញុំចូលទៅបង្កើត object សិនឥឡូវខ្ញុំចូលទៅ click ទៅលើ top view ហើយខ្ញុំចូលទៅ sketch click ទៅលើ cycle ហើយខ្ញុំ set អាចចំណុចកណ្ដាលនៅកន្លែង origin នេះចំណុចប្រសពគ្នានេះហើយ move ចេញក្រៅហើយខ្ញុំកំណត់តម្លៃលេខ10 mm នៃអង្កត់ផ្ចិតរបស់វាហើយចុច enter ដើម្បី confirm វាបន្តមកទៀតខ្ញុំធ្វើការ extrude វាខ្ញុំចុចទៅលើ default view សិនខ្ញុំ extrude ឡើងលើ2 mm អូខេចេញនេះគឺជា object ទី1ឬក៏យើងហៅថា body បន្តមកទៀតខ្ញុំចូលទៅបង្កើត body ទី2ឬក៏យើងហៅថា object ទី2ខ្ញុំ click sketch ម្ដងនេះខ្ញុំប្រើ rectangle ចេះខ្ញុំ click វាមកហើយ move របៀបនេះហើយខ្ញុំបញ្ចូលតម្លៃលេខវាអានេះគឺ10 10 mm ហើយខ្ញុំកំណត់អានេះគឺ2 mm បន្តមកទៀតខ្ញុំធ្វើការ extrude វាឡើងទៅលើ2 mm ដែរអូខេហើយយើងត្រូវប្រកាសថាធ្វើម៉េចឲ្យ object ទាំងពីរហ្នឹងគឺវាប្រសពគ្នាឬក៏ប៉ះគ្នាដើម្បីឲ្យវាធ្វើការ add ឬក៏ combine បញ្ចូលគ្នាអញ្ចឹងខ្ញុំចូលទៅកន្លែងនេះហើយខ្ញុំ select ទៅលើ body ទី2នេះហើយខ្ញុំ click ទាញវាដើម្បីឲ្យវាប្រសពគ្នារបៀបនេះអូខេបន្តមកទៀតខ្ញុំលាក់អានេះសិនក៏បានខ្ញុំចូលទៅកន្លែងនឹងដដែលខ្ញុំចុចកន្លែងនេះដើម្បីធ្វើការលាក់ sketch អូខេឥឡូវយើងឃើញថា object ទាំងពីរនោះវាបានប្រសពគ្នាហើយអញ្ចឹងដើម្បីធ្វើការឲ្យវាคล้ายឬក៏ដាក់បញ្ចូលវាទៅជា object តែមួយគឺយើងចូលទៅ select ទៅលើ object នីមួយៗហ្នឹង select ទៅវាហើយចុច shift ចុចមួយទៀតហើយអញ្ចឹងវាបើកទៅម្ដង union ហ្នឹងនៅពេលណាយើង select 2ឡើងទៅគឺវាចម្រើនបើកហើយយើង select union ហើយយើងមានជម្រើសបើសិនបើយើងបិទរបៀបនេះមានន័យថាធាតុដើមរបស់វាគឺ object ជាលក្ខណៈរង្វង់នេះមួយឬក៏យើងហៅថា cylinder នេះមួយហើយនឹងជាលក្ខណៈប្រអប់នេះមួយនៅពេលណា combine មកគឺវានៅសល់មានន័យថាវារក្សាទុកតែបើយើងបិទរបៀបនេះគឺអត់ទេឥឡូវខ្ញុំបិទសិនហើយខ្ញុំចុចពាក្យដានចេះយើងឃើញ object ហ្នឹងវាคล้ายទៅជា object ទី1ហើយចាស់របស់វាហ្នឹងវា remove ចោលឬក៏វាលុបចោលឥឡូវខ្ញុំ back វាមកវិញសិនអូខេខ្ញុំ back វាថយក្រោយឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ select ទៅលើ object ទី2ហើយខ្ញុំ move វាចូលដើម្បីប្រសពគ្នាអូខេអានេះខ្ញុំលាក់វាមកកុំឲ្យវាឃើញអញ្ចឹងខ្ញុំចូលទៅ select ទៅលើ object ទី1ចុច shift ហើយ click ទៅលើ object ទី2ហើយយើងចុច union ម្ដងនេះគឺយើងបើក keep original នេះអញ្ចឹងគឺវានឹងរក្សាធាតុដើមរបស់វាទី1ហើយទី2ហ្នឹងគឺនៅសល់ដដែលក្រោយពេលយើងចុចពាក្យដានឥឡូវចុចពាក្យដានមកអញ្ចឹងវាបាន3នេះ1 2 3ឥឡូវខ្ញុំ select ទៅលើនេះសិនខ្ញុំអានេះគឺជាអាចាស់របស់វាទី1ហើយអានេះគឺជាអាចាស់របស់វាទី2អានេះគឺជាថ្មីដែលបានកើតឡើងក្រោយពេលការដាក់ combine បញ្ចូលគ្នាខ្ញុំគិតថាมันពិបាកទេតើតូនជាមួយនឹងការរៀន union គឺជាការដាក់ object ច្រើនឲ្យក្លាយទៅជា object តែមួយអញ្ចឹងសូមអរគុណសូមជម្រាបលា